WordPress នៅលើ local host បាទអញ្ចឹងដល់នេះយើងទៅជែកនៅបន្តទៀតទាក់ទងជាមួយនឹង WordPress dashboard បាទអញ្ចឹងដល់ពេលដែលយើង log in តាមរយៈusername password របស់យើងដែលយើងបាន register ដំបូងហ្នឹងគឺយើងចូលមកកន្លែងទី1គឺ dashboard បាទអញ្ចឹងយើងក៏លេខមើលទាំងអស់នេះបាទកន្លែងនេះគឺជាអ្វីដែល dashboard គាត់ប្រាប់ថាតើ version WordPress របស់យើងនៅកន្លែងណា version ទីប្រមាណហ្នឹងហើយយើងអាច dismiss វាចោលបាទខាងលើនេះគឺជា screen option មានន័យថាតើនៅលើ dashboard នេះយើងចង់បង្ហាញអីខ្លះបាទអញ្ចឹងបើសិនជាយើងអត់ចង់បង្ហាញអីទេយើងអាចលុបវាយើងអាច tick វាចោលទៅបាទបិទវាចោលអញ្ចឹងទៅឬក៏យើងបើកវាមកវិញនឹងខ្សែចិត្តយើងបាទអញ្ចឹងនៅលើ dashboard របស់យើងមាន health status Atlant activity quick draft WordPress event បាទទាំងអស់នេះគឺចេញមកពី WordPress.org បាទមានន័យថារាល់ activity សំដៅរាល់អ្វីដែលវា update new នៅកន្លែងនេះគឺវាចេញមកពី website WordPress បាទហើយអ្វីដែលយើងធ្វើនៅក្នុង WordPress របស់យើងនេះវានឹងបង្ហាញយើងនៅកន្លែងបាទ Atlant មានន័យថាយើងបង្កើត page ថ្មីបាទយើងបង្កើត post ថ្មីឬក៏យើង comment ឬក៏អីចឹងទៅគឺមានក្នុងនោះបាទហើយប្រភេទsim ដែលយើងកំពុងតារាងបាទអញ្ចឹងអានឹងយើងនឹងជជែកគ្នានៅពេលក្រោយទាក់ទងជាមួយនឹងការធ្វើការទៅលើ sim បាទអញ្ចឹងខ្ញុំសូមបញ្ជាក់នៅទាំងអស់គ្នាម្ដងទៀតនៅខាងលើនេះគឺជាឈ្មោះ website ដែលយើងបានបង្កើតនៅពេលដែលយើង register បាទនៅពេលយើងសំទោសនៅពេលយើង install កម្មវិធី WordPress នៅលើ local machine របស់យើងបាទយើងនឹងឃើញឈ្មោះ website ដែលយើងបានឲ្យបាទតទៅមកកន្លែងនេះគឺជាអ្វីដែលយើងបាទសំទោសទៅនេះគឺជា comment មានបើសិនជាមានពេលយើង post អ្វីថ្មីនៅលើ WordPress របស់យើងគឺមាន comment វានឹងលោតចូលកន្លែងហ្នឹងបាទហើយក្នុងករណីបើទាំងអស់នេះចង់ post ឬក៏ចង់ add media បាទបញ្ចូលរូបភាពវីដេអូបាទ link ឬក៏យើងចង់បង្កើត page ថ្មីឬក៏យើងចង់បង្កើត user ថ្មីនៅក្នុង WordPress របស់យើង system WordPress របស់យើងបាទគឺនៅកន្លែង new បាទមានសញ្ញាបែបនេះបាទកន្លែងនេះគឺជា administrator profile មានពេលដែលយើង log in ចូលមានតែកន្លែងនេះគឺមានបើសិនជា log ជា administrator មានជា user ពេលដែលយើង log ជា admin វានេះដោយសារយើងបង្កើតឈ្មោះជា admin អញ្ចឹងយើងលោតមកវាសលេង admin បាទសំទោសឬឃើញឈ្មោះ admin តែម្ដងបាទអញ្ចឹងយើងអាច edit profile បានបាទចុចលើ edit ហ្នឹងទៅយើងអាច upload រូបភាពបាទហើយយើងអាច log out ជា system បាទអញ្ចឹងនៅផ្ទាំងខាងលើនេះបាទបន្ទាប់នៅផ្ទាំងឆ្វេងនេះគឺយើងទៅចេញនេះទៅមួយ home បាទ home dashboard គឺតែមួយទេបាទជាអ្វីដែល update យើងនឹងលោតនៅកន្លែងនេះបាទមួយទៀតតទៅមួយ post បាទអញ្ចឹងនៅលើ post dashboard របស់យើងគឺមានន័យថា all post មានអ្វីដែលយើងបាន post ទៅក្នុង website របស់យើងបាទវាលោតនៅកន្លែង all post នេះបាទពេលយើង click លើវាទៅបាទនេះដោយសារយើងអត់មានបាន post ទេបាទបន្ទាប់មកបើសិនយើងចង់ add new post យើងចុចលើនេះក៏បានបាទឬក៏យើងចុចលើនេះក៏បានបាទចុចលើនឹងមកវានឹងលោតផ្ទាំងឲ្យយើង add បាទ post ថ្មីបាទ post ថ្មីបាទយើងអាចចុចនេះដើម្បីមើល tour របស់វាដែលយើងប្រាប់យើងបាទឬក៏យើងអាចបាទសរសេរយកតែម្ដងបាទខ្ញុំនឹងលម្អិតទៅលើpost នេះម្ដងទៀតនៅពេលដែលយើងជជែកនេះរឿង post បាទដោយសារ post វាតកតងជាមួយនឹងការងារច្រើនបាទមួយទៀតគឺតកតងមួយ category បាទជាទូទៅពេលដែលយើង post ព័ត៌មាននៅក្នុង website របស់យើងថាតើយើងចង់ឲ្យ category អីឧទាហរណ៍យើង post តកតងមួយលក់អីវ៉ាន់អញ្ចឹងជាទូទៅគេតែងបញ្ជាក់តកតងជាមួយនឹងថាតើប្រភេទអីវ៉ាន់ជាប្រភេទជាបាទជា IT accessory ជាប្រភេទ e-book ឬក៏ជាអីចឹងទៅបាទយើងអាចបង្កើតវាជា category post ឬក៏ជា new ឬក៏ជា information ឬក៏អីចឹងទៅបាទយើងអាចចុចលើវាទៅបាទទីមួយគឺតកតងមួយនឹង category ថ្មីបាទដូចខ្ញុំបញ្ជាក់ចឹងថាខ្ញុំនឹងបង្ហាញនៅក្នុងលម្អិតតកតងជាមួយនឹង post បាទបន្ទាប់មកផ្នែកនេះគឺតកតងមួយ media បាទ media មានន័យថាជាអ្វីដែលយើង add ចូលទៅក្នុងWordPress របស់យើងបាទវា store នៅក្នុង media library បាទក្នុងនោះមានជាបាទជារូបភាពបាទជា file PDF ឬក៏ Word ឬក៏ Excel បាទឬក៏ជាវីដេអូបាទអញ្ចឹងមានន័យថាពេលដែលយើង post មកគឺសំដៅពេលដែលយើង add media មកគឺវារត់ចូលដល់កន្លែងនេះបាទរត់ចូលមកកន្លែងនេះបាទអញ្ចឹងវានឹងលម្អិតនៅក្នុងការ post ព្រោះពេលដែលខ្ញុំ post ខ្ញុំនឹង post តាក់ទងជាមួយនឹង media ដែរថាត
ពេលដែលយើងផុសមួយ media យើងផុសមិនបាទមួយទៀតតើទៅមួយ page ជាទូទៅ website របស់យើងមាន page បាទមាន page អញ្ចឹងpage នីមួយៗបាទលើកឧទាហរណ៍យើងអាចមានជាឧទាហរណ៍ថាយើងចូលទៅកាន់ website បាទខ្មែរ24ទាំងទៅឧទាហរណ៍បាទអញ្ចឹងគាត់មានជា page បាទជា page បាទគាត់មាន login page មាន register page មាន post page បាទមានខាងក្រោមនេះមានតកតងមួយនឹង promote page membership contact ឬក៏ privacy អញ្ចឹងទៅបាទ post page ទាំងអស់នេះគឺយើងអាចបង្កើតនៅលើ WordPress តាមរយៈកន្លែងមួយឈ្មោះថា page បាទអញ្ចឹងយើងចូលទៅកាន់ page នេះយើងយកពី add new page អញ្ចឹងរាល់ page ដែលបង្កើតហើយគឺវារត់ចូលទៅក្នុង blog មួយនេះបាទយើងចង់ delete បាទចង់ delete ចង់ update ចង់អីចឹងទៅគឺនៅកន្លែងទាំងអស់បាទមួយទៀតតើតើមួយ comment មិនថាយើងពេលដែលយើងផុសអ្វីមួយគឺតែងតែមានអ្នក comment បាទអញ្ចឹងយើងចង់បិទ comment ឬក៏ចង់បើក comment ឬក៏ចង់ delete comment បាទគឺនៅកន្លែងនេះទាំងអស់បាទនៅកន្លែងនេះទាំងអស់បាទអញ្ចឹងទាំងអស់នេះពេលដែលផុសអាចកំណត់ comment ដោយខ្លួនឯងយើងចង់ឲ្យគេ comment ឬក៏អត់បាទហ្នឹងវាមាននៅក្នុង post វីដេអូខ្ញុំនឹងបង្ហាញទៅមួយផុសពេលហ្នឹងខ្ញុំនឹងប្រាប់ទាំងអស់បាទ take មិញសំដៅដំឡូង take មួយបាទ take គឺជាអ្វីដែលយើងទាញ SEO ពី website មានន័យថា website របស់យើងចង់ឲ្យមានគេ visit ច្រើនទាញ traffic តិចនោះគឺយើងត្រូវប្រើ take បាទប្រើ take ដើម្បីឲ្យ search engine ដូចជា Google ពេញនេះនឹងគាត់អាចស្វែងរក website របស់យើង rank របស់យើងវាអាចខ្ពស់បាទមួយទៀតតើតើមួយ apparent បាទ apparent គឺតើតើជាមួយនឹង sim បាទដែលយើងត្រូវយកវាមកប្រើបាទ sim បាទអញ្ចឹងយើងអាច add sim ថ្មីឬក៏យើងអាចប្រើប្រាស់របស់ដែលមានស្រាប់នៅលើ online បាទយើងចុច add sim មកបាទអញ្ចឹងយើងអាចមាន sim ថ្មីនៅលើហ្នឹងបាទអញ្ចឹងវាអាចមាន sim ដែលយើងពេញចិត្តយើងអាចជ្រើសរើសមកតើយើងចង់បាន sim មួយណាឬក៏យើងអាចទិញគេពីលើ website ផ្សេងមកបាទយើងអាចទិញក៏បានដែរបាទទិញពីលើ website ផ្សេងមកហើយយើង add វាមកបាទ add វាតាមរយៈបាទ upload sim បាទយើងចុចលើ upload sim នេះយើងប្រើទៅរក file sim របស់យើងមកបាទប៉ុន្តែខ្ញុំសូមបញ្ជាក់ថា file របស់យើងគឺបានតែ zip ទេគេហៅ zip គឺយើង upload អត់ចូលទេបាទអញ្ចឹងមុននឹងយើង upload សូមមើល file original របស់វាផងថាតើ file sim របស់យើងនឹងវា .zip ឬក៏អត់បាទអញ្ចឹងមួយទៀតតើតើមួយ editor មានបើសិនយើងចង់ edit ទៅលើ sim របស់យើងបាទយើងចង់ edit អីផ្សេងបាទអញ្ចឹងយើងអាចបាទ edit យកតែម្ដងនៅលក្ខណៈ live edit បាទយើងអាច edit យើងចង់កែអីផ្សេងគឺយើងអាចធ្វើចឹងតែម្ដងឬក៏យើងអាចបាទបើសិនយើង install sim ថ្មីគឺកន្លែងហ្នឹងគឺនឹងមានពាក្យថា customize sim បាទ customize sim ប៉ុន្តែបើណាដោយសារយើងអត់ទាន់បានinstall sim អីទេបាទខ្ញុំឧទាហរណ៍ថាខ្ញុំ install មួយចុះបាទអញ្ចឹងនៅកន្លែងនេះគឺតើតើមួយ plugin យើងដឹងហើយថា sim របស់យើងដើរបាន WordPress គឺសំខាន់គឺ plugin ដែលរាល់អ្វីដែលយើងចង់កែខៃឆ្នៃអីផ្សេងគឺត្រូវការឲ្យមាន plugin បាទនេះដូចអ្វីដែលខ្ញុំបានប្រាប់មុនហ្នឹងគឺយើងមានកន្លែង customize បាទយើងអាចកែខៃទៅលើ sim របស់យើងបានបាទ plugin សំខាន់មានន័យថាយើងអាច add plugin លើឧទាហរណ៍ដូច login security បាទយើងចង់បាន sidebar យើងចង់បាន image sidebar ឬក៏អីផ្សេងគឺនៅកន្លែង plugin កន្លែង user គឺជាអ្វីដែលយើងចង់ add user ចូលទៅកាន់ WordPress របស់យើងអាច add បន្ថែមបាទនៅក្នុង tool គឺជាអ្វីដែលយើងចង់ export ឬក៏ import text ផ្សេងបាទកន្លែងនេះគឺមានន័យថាម៉េចមានន័យថាទាំងអស់គ្នាអាច export ឬក៏ import រាល់ឯកសាររបស់យើងមកដែលយើងផុសបានប្រហែលយើងចង់ export ទុកហើយក៏ដូចយើងស្រួល backup បាទមួយទី2គឺយើងអាច import បាទ import គឺជាអ្វីដែលយើងចង់បានឧបមាថា sim របស់យើង download មកគឺវាអត់ full ទេអញ្ចឹងដើម្បីយើង full យើងត្រូវ import you know like បាទជា content ឬក៏ជាអីយ៉ាងម៉េចបាទយើង import វាចូលប៉ុន្តែមុននឹងយើង import បានត្រូវតែទាមទារយើង install WordPress importer ឬក៏យ៉ាងម៉េចអានឹងគឺជាក់ស្ដែងបាទមួយទៀតគឺតើតើមួយនឹង setting បាទ setting មានន័យថាកន្លែងនេះយើងអាចconfigure ទៅលើ WordPress របស់យើងថាតើយើងចង់ឲ្យគេបញ្ចូលសរសេរឬក៏អីនៅលើ blog របស់យើងទេបាទមានន័យថាគេអាច register បានជាមួយនឹង blog របស់យើងទេបាទ
ទីយើងអាចមើលថាយើងអាចដូរឈ្មោះ site របស់យើងទៅនៅកន្លែងហ្នឹងបាទយើងអាចបាទដូរ admin ឬក៏យើងអាច change ឬក៏ create user ជាប្រភេទ user អីផ្សេងៗហ្នឹងបាទជា subscribe ជាងរាល់ដែលគេ register មកគឺជា subscriber ឬក៏ជា contributor ឬក៏ជា officer ឬក៏ជា editor បាទអញ្ចឹងបងប្អូនអាចកែខៃនៅកន្លែងហ្នឹងបាទបើសិនបងប្អូនចង់ឲ្យគេទៅ save ឬក៏ចង់ register នៅក្នុង website របស់យើងបានយើង tick កន្លែងហ្នឹងមកតើបងយើង save change អញ្ចឹងមានន័យថារាល់ visitor ដែលគាត់ visit website របស់យើងគាត់អាច register បានបាទប៉ុន្តែយើងត្រូវទាមទារ plugin មួយដើម្បីឲ្យគេ register ព្រោះយើងមិនអាចឲ្យគេចូលមកកាន់កន្លែងនេះបានទេបាទ panel នេះគឺបានតែ admin ទេមានន័យថាតើ admin មិនអាចប្រើប្រាស់បានតែបើសិនយើង allow user register កន្លែងនេះវាអាចបាទទីមួយវា unsecure បាទវាធ្វើឲ្យយើងវាអត់សូវ secure ក្នុង website របស់យើងបាទអញ្ចឹងតកតងជាមួយនឹងWordPress dashboard របស់យើងគឺបាទមានប៉ុណ្ណឹងបាទអញ្ចឹងតកតងជាមួយនឹងការបង្កើត post និងការបង្កើត page ខ្ញុំនឹងលម្អិត